បន្ទាប់ពីសហរដ្ឋអាមេរិកក្នុងអាណត្តិលោកដូណាល់ត្រាំបានដកខ្លួនចេញពីសន្ធិសញ្ញាការពារជាតិដោយប្រើនុយក្លេអ៊ែរ